កម្មវិធីព័ត៌មានដោយពុនសុផាន់រដ្ឋសភាខ្មែរអនុម័តច្បាប់រដ្ឋបន្សឹងគណៈបកនយោបាយចាំពេលការបោះឆ្នោតជិតមកដល់មេធាវីរបស់លោកកឹមសុខគ្រងនិងដាក់សំណើសុំក្រៅឃុំនៅប្រទេសថៃខេត្តកម្មលោកគឹមចុងណាមម៉ាឡេស៊ីហៅដំណាងទូតកូរ៉េខាងជើងមកសួរអាមេរិកចង់ផ្ដើមជាថ្មីជាមួយនឹងប្រទេសទូគីលោកចាន់ខេរីបានផ្ដើមរៀបចំកិច្ចប្រជុំជាសម្ងាត់ដើម្បីរកសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីន រដ្ឋសភាជាតិដែលមានតែគណៈបកប្រជាជនកម្ពុជាបានសម្រេចអនុម័ត្តច្បាប់ស្តីពីគណៈបកនយោបាយដោយសម្លេង60ច្បាប់នេះមានចំនួន 11 ចំពុះនិង 50 មេត្រារដ្ឋសភាប្រើប្រាស់ពេលវេលា5ថ្ងៃតែប៉ុណ្ណោះដើម្បីអនុម័តច្បាប់ដែលជំរុញចម្រាស់នេះសាធារណមតិជាតិនិងអន្តរជាតិបានលើកឡើងថាច្បាប់នេះមានចេតនាគំរាមកំហែងដល់គណៈបកនយោបាយខណៈដែលការបោះឆ្នោតខិតជិតជុលមកដល់ សិនមេសារីកាច្បាប់ដែលរដ្ឋបន្តឹងគណៈបកនយោបាយនៅកម្ពុជានេះត្រូវបានរដ្ឋសភាសម្រេចអនុម័តយ៉ាងឆាប់រហ័សខណៈដែលការបោះឆ្នោតខិតជិតចូលមកដល់នឹងនៅចំពេលដែលចំនួនគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកំពុងតែតាមតឹងខ្លាំងនាពេលបច្ចុប្បន្ននេះច្បាប់ដែលទើបវិសោធនកម្មនេះគឺនឹងរឹតបន្តឹងគ្រប់គណៈបកនយោបាយទាំងអស់ប្រសិនបើបកនោះបានប្រព្រឹត្តឲ្យប៉ះពាល់ទៅដល់សន្តិសុខជាតិញុះញង់ដែ
ឬក៏អនុប្រធានគណៈបកនយោបាយថែមទៀតផង បន្ថែមពីនេះមេត្រានៃច្បាប់ក៏បានអនុញ្ញាតឲ្យក្រសួងហត្ថលេខាប៉ណ្ណគណៈបកនយោបាយណាមួយដើម្បីឈានទៅដល់ការរំលាយគណៈបកនោះចោលតែម្ដងតាមរយៈយន្តការរបស់តុលាការកំពូលបន្ទាប់ពីរំលាយគណៈបកហើយថ្នាក់ដឹកនាំគណៈបកនយោបាយក៏នឹងត្រូវហាមឃាត់មិនឲ្យធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំផងដែរអ្វីដែលជាការកត់សម្គាល់មួយទៀតច្បាប់ដែលវិសោធនកម្មនេះ គឺហាមប្រាមមិនឲ្យគណៈបកនយោបាយទទួលវិភាគទានពីអង្គការក្រៅរដ្ឋាភិបាលសហគ្រាសសាធារណៈនិងស្ថាប័នបរទេសនោះទេគួរក៏សម្គាល់ថាការធ្វើវិសោធនកម្មនេះគឺធ្វើឡើងត្រឹមតែ5ថ្ងៃតែប៉ុណ្ណោះក្រោយសេចក្តីស្នើច្បាប់នេះបានចូលដល់ដៃរដ្ឋសភាហើយក៏បន្ទាប់ពីការស្នើពីប្រមុខរដ្ឋាភិបាលនៃគណៈបកប្រជាជនកម្ពុជាដែលយកគំរូតាមច្បាប់ថៃដ៏តឹងរ៉ឹងផងដែរ សាធារណមតិជាតិនិងអន្តរជាតិបានរិះគន់យ៉ាងខ្លាំងលើច្បាប់ដែលធ្វើឡើងដោយគណៈបកកណ្ដាលអំណាចនេះព្រោះថាច្បាប់នេះមានចេតនាត្រង់ៗតែម្ដងដែលសម្ពាធទៅលើគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីលោកសំរងស៊ីដែលមានទោះជាប់ខ្លួននិងទើបតែលាលែងចេញពីតំណែងប្រធានគណៈបកសង្គ្រោះជាតិមុនពេលដែលច្បាប់នេះត្រូវបានអនុម័តគណៈបកសង្គ្រោះជាតិបានអះអាងថាច្បាប់នេះនឹងបង្កឲ្យមានការបែកបាក់ជាតិយ៉ាងធ្ងន់ធ្ងរហើយក៏ជាច
trong sầm đáo tư căn gần áp bà bạch chàng. Bọn thái bình ní, bà thiên ông ca sầm mát chức ở diễn, lúc xa Santiago có bàn á hàng thá cho bạp ní cư chia sâu chân hạ có, để ca vi bà hà trong phút lịch thị bà chia thập bà tái nơi đồng bọn á diễn đơn mùl. Bọn thái sở phía Campuchia ta mở dẹn nẹ nồng phía bàn á hàng thá, ca thua vì sao tà nạ cam ní cư mình bàn rùm lúc bằng phía lịch thị bà chia thập bà tái nửa tế, vì bà ca thua vì sao tà nạ cam, cư thua láng tờ tàm chắc bạp đại bàn trái, hai co mình bàn thua láng, đang bay sầm đau tập đoàn bộ côn Nam Muối, rưu co cả nạ bạc này dụ bài Nam Muối nơi xảy viên Campuchia phòng đài. Chân là nàm mẹ đá thông mà chết, cả bệnh này thì đáp rộng bay cùng phẹt nơi lời tổng bộ Facebook bạc luôn, bán bằng hóa video mũi bằng hành tí kết đầy bà rộng, trong bộ cùng rung áp phí vọt tế sẽ cho nâng ca sang sang phá tất cả đồng bàn ả rãnh, thả ách nâng bằng co hành lý phê đo sạch đầm rây bấy, bà sân bà rõ thập bị bàn mần viên phản cả bí cho bàn lọc nụ tì. Lục thân rõ thà sạc mà chân chân là nàm mẹ đá thông mà chết, chẳng ai rõ thập bị bàn bằng hành tí cùng rung sang sang ní, áo bán cho bàn lọc nâng thơ dàng ná, cùng ai bác bò đo sạch đầm rây bấy, đà chìa bà phết sạch cùng bông tay chìa ตัวรถพอดปุ่นในกัมพูชาซึ่งจำนวนชุนทากาปิดแห่งติดดับรัมปีกุมแพะลงในยุโรปมันไต้หุ่นแสนประกาศเฉพาะการในขนมเกตประชุมคณะรัฐมนตรีมันอนุญาตเพื่อตุนลุกวิริอากิสนีในดับบันอะไร ลูกจุ้งจุงีเมทีวีกาปีสกามจุนกนาปะประชังเตรบานปังเปอไอทเฟอร์จีเมทีวีกาปีกระไดออยลูกกำซอกแนคลอมเมอร์ปัญหาสังคมนึงอยู่ใบดาวกำปงแต่เตรคุ้มคลุ้นในขนมปุ้นเทนิกีไปรซอ
ទឡការក្រុងភ្នំពេញកាលពីថ្ងៃទី15កុម្ភៈបានសម្រេចឃុំខ្លួនបណ្ដាអាសន្នលោកកឹមសុខពីបាត់ញុយញងនិងបរិហាគេតាមបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកជុំជុងងីបានប្រាប់បញ្ជាបារាំងអន្តរជាតិនៅប្រទេសថាលោកនឹងទៅជួបលោកកឹមសុខនៅរុស្ស៊ីនេះដើម្បីពិភាក្សាអំពីការដាក់ពាក្យស្នើសុំនៅក្រៅឃុំបណ្ដាអាសន្នដែលអាចនឹងរៀបចំដាក់ទៅកាន់តុលាការនៅព្រឹកស្អែកនេះតែម្ដងសូមស្ដាប់ប្រសាសន៍
ពីពិសាជាមួយគាត់ពីការដាក់ពាក្យសុំឲ្យនៅក្រៅឃុំហើយបើគាត់ឯកភាពឬក៏គាត់ត្រូវការគឺខ្ញុំនឹងរៀបចំពាក្យសុំឲ្យដល់លែងគាត់នៅក្រៅឃុំគម្រោងរៀបចំនៅប្រកាសបាទប៉ុន្តែលោកមេធាវីសង្ឃឹមទេបើសិនជាអាចដាក់ពាក្យសុំនៅក្រៅឃុំគេអាចឲ្យនៅក្រៅឃុំទេបាទខ្ញុំមិនពិចារណាពីកម្រិតថាសង្ឃឹមឬក៏មិនសង្ឃឹមទេខ្ញុំគ្រាន់តែពិចារណាពីផ្លូវច្បាប់ គាត់មានសិទ្ធិសូមឲ្យនៅក្រៅឃុំសូមឲ្យតឡាកាដល់លេខគាត់នៅក្រៅឃុំដូច្នេះខ្ញុំក្នុងទូនីតិជំនួយធារីការពិសិទ្ធរបស់គាត់ខ្ញុំព្យាយាមបំពេញទូនីតិខ្ញុំឲ្យបានឲ្យអស់លទ្ធភាពរបស់ខ្ញុំដែលខ្ញុំអាចជួយគាត់បានបាទលោកមេធាវីលោកកឹមសុខមុនត្រូវបានគេបញ្ជូនទៅដាក់នៅក្នុងពន្ធនាគារព្រៃសរនឹងលោកធ្លាប់បានលើកឡើងថាមានលោកហ៊ុនម៉ាណែតគាត់ប្រឆាំងរបស់លោកនាយករដ្ឋមន្ត្រីនឹងតាក់ទ
ដែលបានបញ្ជាក់ថាចាប់ពីព្រឹកថ្ងៃទី15ខែកុម្ភៈឆ្នាំ2017មកតំព័រ Facebook ផ្លូវការរួមទាំងគេហទំព័រផ្សេងៗដែលពាក់ព័ន្ធត្រូវបានក្រុមចៅលួចចូលគ្រប់គ្រងទាំងស្រុងដើម្បីជៀសវាងបញ្ហាផ្សេងៗអញ្ញាធិជាតិអប្សរាបានបញ្ជាក់ថារាល់សកម្មភាពនិងការបញ្ចេញមតិនៅក្នុងទំព័រ Facebook នៅក្នុងខែមករាឆ្នាំ2017នេះអគ្គនាយកដ្ឋានពន្ធដារទទួលបានប្រាក់ពន្ធនិងពីនៃពីយានយន្តដែលមិនទាន់បានបង់ពន្ធប្រចាំឆ្នាំ2016ចិត្តកៅសិបម៉ឺនដុល្លារអាមេរិកប្រាក់ពីនៃទាំងនោះទទួលបានពីយានយន្តដឹកជញ្ជូនប្រមាណជាង4ពាន់គ្រឿងដែលអគ្គនាយកដ្ឋានពន្ធដារនិងកម្លាំងសមត្ថកិច្ចរកឃើញថាមិនបានបង់ពន្ធតាមកាលកំណត់សូមជម្រាបជូនថាចាប់តាំងតែពីថ្ងៃទី16ខែមករាឆ្នាំ2016កម្លាំងសមត្ថកិច្ចចម្រោះនៃអគ្
នៅមន្ទីរពេទ្យរុស្ស៊ីមានរៀបចំការពិនិត្យព្យាបាលនិងវគ្គជំងឺភ្នែកឡើងបាយរយៈពេល5ថ្ងៃគឺផ្ដើមចាប់ពីថ្ងៃទី20មករានេះរហូតដល់ថ្ងៃទី25កុម្ភៈឆ្នាំ2017ដូច្នេះប្រសិនបើបងប្អូនដែលមានបញ្ហាភ្នែកឡើងបាយអាចទៅទទួលការព្យាបាលបានដោយឥតគិតថ្លៃ យើងសូមមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនយោបាយពីក្រសួងការបរទេសម៉ាឡេស៊ីក៏ហៅឯកអគ្គរដ្ឋទូតរបស់កូរ៉េខាងជើងនៅថ្ងៃចាំនេះដើម្បីសាកសួរលើករណីឃាតកម្មលោកគីមចុងណាមជាបងប្អូនរបស់លោកគីមចុងអ៊ុនមានដឹកនាំកូរ៉េខាងជើងការកោះហៅនេះបានធ្វើឲ្យចំនួនការទូតរវាងប្រទេសទាំងពីរកំពុងតែធ្លាក់ចូលទៅក្នុងភាពតានតឹងកាន់តែខ្លាំងសឹងភារៈរីកា ក្រៅពីមានការទាញភ្ជាប់ជនជាតិកូរ៉េខាងជើងប្រាំនាក់ទៅនឹងហេតុការណ៍បាញ់សម្លាប់លោកគីមចុងណាមនៅព្រលានយន្តហោះកាលពីសប្តាហ៍មុនបានធ្វើឲ្យមានការខឹងសម្បារយ៉ាងខ្លាំងពីក្រុងភ្យុងយ៉ាងក្រុងភ្យុងយ៉ាងបានចោទប្រកាន់កូឡាឡាំពួរថាបានខុបខិតជាមួយកម្លាំងសត្រូវដើម្បីបំផ្លាញកេរ្តិ៍ឈ្មោះរបស់ខ្លួនដោយសារតែម៉ាឡេស៊ីភ្ជាប់ជនជាតិកូរ៉េខាងជើងទៅនឹងឃាតកម្មនេះជាការឆ្លើយតបប្រទេ
ហើយលោកគឹមចុងណាមបានលើកឡើងថាការធ្វើការស៊ើបអង្កេតមួយក្នុងគោលដៅស្វែងរកមូលហេតុពិតប្រាកដដែលបណ្ដាលឲ្យលោកគឹមចុងណាមស្លាប់គូជំរាបជូនថាការឆ្លើយឆ្លងគ្នាតាមការទូតមិនដាច់ស្រេចរវាងម៉ាឡេស៊ីនិងកូរ៉េខាងជើងកាត់ឡើងនៅពេលដែលប៉ូលីសម៉ាឡេស៊ីបាន
ប្រឡប់ទៅវិញបន្ទាប់ពីលោកត្រូវបានគេសង្ស័យថាស្លាប់ដោយសារថ្នាំបំពុលលោកកាងចូលអាចអគ្គរដ្ឋទូតកូរ៉េខាងជើងបានប្រាប់ក្រុមអ្នកកាសែតនៅកន្លែងដាក់សាកសពលោកចុងណាមកាលពីសប្តាហ៍មុនថាម៉ាឡេស៊ីកំពុងតែរងសម្ពាធពីកូរ៉េខាងត្បូងដើម្បីបង្ខូចកេរ្តិ៍ឈ្មោះកូរ៉េខាងជើងទីក្រុងសេអ៊ូលបានចាប់ប្រកាន់ថាឃាតកម្មនេះគឺជាការបញ្ជារបស់លោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងហើយការពីឆ្
ជនជាតិកម្មលោកគឹមចុងណាមរហូតមកដល់ពេលនេះប៉ូលីសបានចាប់ខ្លួនជនជាតិកូរ៉េខាងជើងម្នាក់ស្រីជនជាតិឥណ្ឌូនេស៊ីម្នាក់បុរសជនជាតិម៉ាឡេស៊ីម្នាក់ក៏ដូចជានារីជនជាតិវៀតណាមម្នាក់ផងដែរសូមបញ្ជាក់ថាលោកគឹមចុងណាមជាមនុស្សទី2សំខាន់នៅក្នុងថ្នាក់ដឹកនាំជាន់ខ្ពស់របស់របបកុម្មុយនីស្តកូរ៉េខាងជើងដែលត្រូវបានគេបញ្ជាឲ្យសម្លាប់ក្រោមការដឹកនាំរបស់លោកគឹមចុងអ៊ុនជនរងគ្រោះទី1គឺ
ដែលបានបង្កើតឡើងដោយលោកដូទេ ជំនាញបងនយោបាយពីទំនាក់ទំនងអាមេរិកនិងអឺរ៉ុបអាមេរិកមានអ្នកដឹកនាំថ្មីតើអាចជាឱកាសថ្មីសម្រាប់ទូគីនិងភាពប្រសើរឡើងនេះដែលទំនាក់ជាទំនាក់ទំនងទ្វេភាគីឬអនុប្រធានាធិបតីអាមេរិកលោក បាតានទូរទស្សន៍ទូគីនៃឱកាសជំនួបរវាងនាយករដ្ឋមន្ត្រីទូគីនិងអនុប្រធានាធិបតីសហរដ្ឋអាមេរិកនៅទីក្រុងមីនីចប្រទេសអាល្លឺម៉ង់ក្រៅក្របខ័ណ្ឌសន្និសីទអន្តរជាតិស្តីអំពីសន្តិសុខលោកអនុប្រធានាធិបតីអាមេរិកបានបង្ហាញចេតនាចង់អភិវឌ្ឍទំនាក់ទំនងវ៉ាស៊ីនតោនអង្ការ៉ាដោយចាប់ផ្ដើមជាថ្មីឡើងវិញជាចម្លើយតបលោកនាយករដ្ឋមន្ត្រីទូគីបានយកការធ្វើបត្យាប័នមេបកប្រឆាំងនីតិខ្លួននៅអាមេរិកគឺប្រម
ទាំងពីរអាមេរិកទួគីនៅក្នុងសេចក្តីថ្លែងការណ៍សេតាវិមានបានអះអាងថាពេលជួបពិភាក្សាគ្នាលោកអនុប្រធាននាយកប្រដ័យបានរំលឹកឡើងវិញអំពីកិច្ចសន្យារបស់អាមេរិកចំពោះទួគីក្នុងនាមជាដៃគូយុទ្ធសាស្ត្រនិងសម្ព័ន្ធមិត្តជាសមាជិកអូតង់ ប្រមុខដឹកនាំទាំងពីររូបក៏បានពិភាក្សាគ្នាផងដែរអំពីមតិយោបាយពន្លឿនកិច្ចខិតខំប្រឹងប្រែងរួមគ្នាដើម្បីយកឈ្នះនិងកម្ចាត់ពួកអង្គការរដ្ឋអ៊ីស្លាមព្រមទាំងដំណោះស្រាយជាអចិន្ត្រៃយ៍សម្រាប់បិទបញ្ចប់វិបត្តិនៅស៊ីរីនេះបើតាមសេចក្តីថ្លែងការណ៍ដដែលនៅក្នុងសំណុំរឿងស៊ីរីនេះទួរគីបានបង្ហាញផែនការប្រយុទ្ធពីជួនអាមេរិករាប់ទាំងការវាយប្រហារលើពួកយុទ្ធជនគូឌីស្ថានដើម្បីច្រានពួកអង្គការរដ្ឋអ
ទូគីបានបើកយុទ្ធនាការត្រង់ត្រីធំនៅភាគខាងជើងស៊េរីបានចាត់ទុកពួកយុទ្ធជនគីរឌីស្ថានដែលគ្រប់គ្រងដោយអាមេរិកថាជាពួកភេរវនិយមនេះឱកាសជួបជាមួយនឹងអនុប្រធាននាយកប្រដ័យអាមេរិកនៅទីក្រុងមីនីនោះទូគីក៏បានឆ្លៀតរំលឹកប្រាប់អាមេរិកថាប្រសិនបើវ៉ាស៊ីនតោនជ្រើសរើសគ្រប់គ្រងពួកគីរឌីស្ថានទៀតនោះនោះទំនាក់ទំនងអាមេរិកទូគីពិតជាត្រូវជួបបញ្ហាធំហើយ គុជមេជុនថារដ្ឋមន្ត្រីការបរទេសទូគីនៅថ្ងៃអាទិត្យម្សិលមិញបានយល់ថាការចរចាស្វែងរកដំណោះស្រាយនយោបាយនឹងការផ្លាស់ប្តូរការចរចាសន្តិភាពនេះនឹងធ្វើឡើងរវាងប្រទេសចំនួន3គឺអ៊ីរ៉ង់សេរីនិងរុស្ស៊ីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី21ខែកុម្ភៈខាងមុខលោកថាមានតែមជ្ឈបាយនេះទេដើម្បីបញ្ចប់ចំនួនដារ៉ាំរ៉ៃនៅក្នុងប្រទេសសេរីដែលបណ្ដាលឲ្យមនុស្សរាប់ពាន់ លោកអតីតរដ្ឋមន្ត្រីការបរទេសអាមេរិកជុនខេរីបានរៀបចំកិច្ចប្រជុំ4ភាគីជាសម្ងាត់កាលពីខែកុម្ភៈឆ្នាំ2016ជាមួយនឹងលោកនេតានយ៉ាហូនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកអាល់ស៊ីស៊ីប្រធាននាយកប្រដ័យអេហ្ស៊ីបនិងព្រះចៅអាក់ដាឡានៃព្រះរាជាណាចក្រយ៉ូដានីដើម្បីរៀបរកដំណោះស្រាយសន្តិភាពរវាងប៉ាឡេស្ទីននិងអ៊ីស្រាអែលនេះបើតាមការចុះផ្សាយរបស់កាសែតអ៊ីស្រាអែលមួយយ៉ាងណាក៏ដោយដំណោះស្រាយស
ដោយយោងតាមសម្ដីរបស់អតីតមន្ត្រីក្រសួងការបរទេសអាមេរិកម្នាក់ដែលសុំមិនបញ្ចេញឈ្មោះកាសែតអ៊ីស្រាអែលឈ្មោះ ចំណុចជាគោលការណ៍ធំៗចំនួន 6 ទៅកាន់ថ្នាក់ដឹកនាំទាំង 3ប្រទេសឲ្យយល់ព្រមទទួលក្នុងចំណោមចំណុចទាំង 6នោះគឺមានដូចជាការដកចេញពីដែនដីប៉ាឡេស្ទីនរបស់អ៊ីស្រាអែលដែលបានចូលទៅគ្រប់គ្រងដោយខុសច្បាប់ចាប់តាំងពីឆ្នាំ 1975មកបន្ទាប់មកទៀតគឺលទ្ធភាពនៃការដោះដូរដែនដីគ្នារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនហើយជាចុងក្រោយនិងសំខាន់បំផុតនោះគឺលោកជុនខេរីបានទីមទីឲ្យបង្កើតរដ្ឋឯករាជ្យពីស្មារភាពគ
ពីថ្ងៃទី18ខែកុម្ភៈខ្សែភាពយន្ត Hollywood រឿង First They Killed My Father ឬមុនដំបងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំផលិតដោយលោកស្រីអាន់ជេលីណាជូលីបានចាក់បញ្ចាំងលើកដំបងនៅបរិវេណទីលានអង្គរនៃខេត្តសៀមរាបពលរដ្ឋខ្មែរដែលបានទស្សនាខ្សែភាពយន្តស្ដីពីខ្មែរក្រហមមួយនេះបានដូចរកឃើញចំណុចផ្សារភ្ជាប់គ្នាមួយរវាងមនុស្សចំនួនចាស់និងមនុស្សចំនួនថ្មីនោះគឺភាពរំជួលចិត្តបិទពិបាកត្រមើលសេចក្តីវិនាសពលរដ្ឋប្រាស់គ្នានៅក្នុងរបបខ្មៅ នៅពេលកំពុងបញ្ចាំងខ្សែភាពយន្តរឿង ហើយចូលទួលទៅក្នុងតែរឿងមែនតើគឺតបាតែនៃចាក់បញ្ចាំងពេញមកសាច់រឿងហ្នឹងជាអារម្មណ៍អ្នកមើលត្រាក់ទឹកណែទីដងដែររលឹករលោកទឹកណែតែហូតទឹកណែគេហូតកំសត់ខ្លាំងរឿងហ្នឹងព្រោះអីធ្លាប់លឺអ៊ំអ៊ំហើយម្ដាយហ្នឹងគាត់និយាយរៀបរាប់ពីរបបអង្គការគាត់នោះនៅសុវត្ថិភាពវេទនីអីមិនចឹងណាអត់មានមើលរឿងហ្នឹងកំសត់មែនតើមកឈុត ដែលបងលួងគាត់ឆ្លងកាត់ប្រវត្តិជីវិតគាត់ហ្នឹងទាំងអស់គ្នាយំទាំងអស់ហ្នឹងតែក៏មានដែរអ្នកទស្សនាដែលមិនស្រក់ទឹកភ្នែកឬរំជួយអារម្មណ៍ខ្លាំងសម្រាប់និស្សិតរដ្ឋសុផាណាក្នុងពេលទស្សនាមិនបានស្រក់ទឹកភ្នែកគឺដោយសារយុវជនវ័យ22ឆ្នាំរងនេះ កើតមិនទាន់សម័យខ្មែរក្រហមឬមិនធ្លាប់ឆ្លងកាត់សង្គ្រាមដោយផ្ទាល់បើទោះបីជាធ្លាប់លឺដឹងពីរបបនោះតាមរយៈឪពុកនិទានរឿងប្រាប់ក៏ដោយខ្ញុំអត់ដល់ស្នាក់ស្បែកទេសំដីខ្ញុំរំជួលចិត្តដែរគ្មានឆ្លងខ្លះគឺទោះឲ្យខ្ញុំពោះចិត្តទៅថាមានពាក្យសំដីសម្រួលទំរើអីចឹងហើយក៏អាណាតួអង្គដែរថាគាត់នៅតូចហើយគាត់ត្រូវឆ្លងកាត់រឿងរ៉ាវផ្សេងៗដែរយើងអត់បានចង់ទុកមុនអីចឹងបើទោះបីជាធ្លាប់ឆ
ในกัมพูชีนึกแต่อาตุบตึกในบ้านการที่สมัยมาจะหอมนึกยอมโจมตึกทองตองตึกมาแต่อายุตึกแต่บ้านตบเบิร์ชน้ำคืออาตุบตึกในบ้านเดิมการชิดชักหรือว่าตัวการยอมมันจีจงในเครื่องบรรณาการแต่ตัวใบเขียวของเราชั้นบางรับในตัวสายสายจะหอมหนึ่งได้ก็จะได้สำหรับในการจุ่มเทียนน้ำสังเกตหนึ่งสุบ้าแต่ยังน่าจะได้เยอะเพื่อจะเมื่อเรื่องนั้นคือผู้เอาตรงในช่องจำการเบาฝ่ายการรวมหนึ่งในเขียวได้จากบอกให้ต้องการนี่แต่คือใช้ทุนใช้การที่คืออย่างมิใช่
លោកពុយគៀបន្ថែមថារឿងនេះមានអត្ថន័យល្អសម្រាប់អ្នកមានអាយុចាប់ពី 50ឆ្នាំឡើងទៅតែផ្ទុយពីអ្នកមានអាយុក្រោម 45ឆ្នាំហាក់មិនសូវជឿថាមានរបបខ្មែរក្រហមទៅវិញ ខ្មែរក្រហមសម្រាប់អតីតរបស់ខ្ញុំនឹងគឺជាប្រភេទរឿងមួយដែលគឺមានទាក់ទងទៅនឹងគ្រួសារមួយដែលតាមចិត្តនឹងគឺរបស់វិស័យអឺលីននឹងឯងដែលគាត់បានវិភាគប្រាប់ពីជីវិតជាក់ស្ដែងនៅក្នុងគ្រួសាររបស់គាត់ដូច្នេះយើងស្វែងយល់ពីការព្រៀបធៀបរឿងខ្មែរក្រហមរហូតដល់ពេលនេះយើងរៀនពីចរចំណែកឯរឿងរបស់ដែលលឿងនេះវាមិនបានឆ្លងបញ្ចាំងពីរបបទាំងមូលនេះប៉ុន្តែក៏អាចជាគ្រួសារមួយដែលឆ្លង កាត់នៅរបបនេះគឺមានអត្តន័យល្អសម្រាប់អ្នកដែលឆ្លងកាត់នៅក្នុងរបបនោះអាចជួយពេទ្យអ្នកដែលមានអាយុចាប់ពី50ឆ្នាំហើយឡើងទៅនោះបើណាសម្រាប់អ្នកដែលមានអាយុចាប់ពី50ឆ្នាំទៅឡើងទៅនោះបើណាសម្រាប់អ្នកដែលមានអាយុចាប់ពី50ឆ្នាំទៅឡើងទៅនោះបើណាសម្រាប់អ្នកដែលមានអាយុចាប់ពី50ឆ្នាំទៅឡើងទៅនោះបើណាសម្រាប់អ្នកដែលមានអាយុចាប់ពី50ឆ្នាំទៅឡើងទៅនោះបើណាសម្រាប់អ្នកដែលមានអាយុចាប់ពី50ឆ្នាំទៅឡ
ដែលបានបង្កើតបីដូចពន្លឺក្នុងភាពងងឹតទើបធ្វើឲ្យទស្សនិកជនកាន់តែរន្ធត់លើកពីនេះការជើលយកទីតាំងប្រាសាទអង្គរដើម្បីបញ្ចាំងភាពយន្តរឹតតែមានអត្តន័យចំពោះភាពយន្តនេះនៅកម្ពុជាលោកឆាងយុនាយកមជ្ឈមណ្ឌលឯកសារកម្ពុជា ជាទូទៅក្រោយពីសាធារណជនឆ្នាំក្រោយមកយើងគិតថាខ្មែរក៏ហោបយើងរៀបតែមិនគិតថាជាជំនឿទុកសោកយើងបានរសាយខ្លះហើយប៉ុន្តែរឿងនេះគាត់ថាដោយធ្វើឲ្យយើងរំលោភឡើងវិញហើយលើអំពីសេចក្តីស្រឡាញ់សម្រាប់ធម្មជាតិពីការឈូពីក្រមកម្មក្រមដែលយើងលួចយកមកហូបតាំងពីជើងសង្កត់មួយនៅលួចទៅវាមានលក្ខណៈតូចតែប៉ុន្តែវាឆ្លងបញ្ចាំងពីទឹកចិត្តផងតែសូម្បីតែខ្ញុំមើលទៅក៏មានអារម្មណ៍មួយរំលោភដែលថាវាស្ដាយបាទស្
ខ្មែរក្រហមដែលជារឿងទីឋានរុះហើយអាចយកមកបញ្ចាំងនៅបរិវេណនៃជាតិអង្គរដែលជាយើងគិតថាជាឋានសួគ៌ហើយនេះគឺខ្ញុំគិតថាជាពិភពក្លាហានមួយរបស់អាញាធរអប្សរាដែរដែលបង្ហាញអំពីភាពផ្ទុយជានៃប្រវត្តិសាស្ត្ររបស់យើងទីឋានសួគ៌ក្នុងឋានរុះហើយទោះបីគិតពិចារណាចំពោះបច្ចុប្បន្ននេះបាទកញ្ញាអ៊ុំថារ័ត្នតារាសម្ដែងម្នាក់នៅក្នុងសាច់រឿងនេះដែរក៏មានអារម្មណ៍ខឹងនឹងទួខ្មែរក្រហមដែលធ្វើរឹកពីកាច់ដា
ខឹងនៃតំណារំថាខឹងថាហេតុអីបានខ្មែរយើងទៅឆ្លងកាត់របបពលពតអញ្ចឹងហើយធ្វើបាបនេះទេម្ដាយប្រត់កូនកូនប្រត់ម៉ែប្រត់ប្ដីប្រពន្ធឆៃញុំជាទួខ្មែរក៏ហមរុកនៅក្នុងនឹងដែរមើលទៅដូចថាដាក់អារម្មណ៍ពេកហ្នឹងក៏ខឹងខ្លួនឯងអ្នកស្រីជីវនាអ្នកវិភាគសង្គមវ័យចំណាស់នៅកម្ពុជាចូលរួមយោបល់បន្ថែម ແລະລະບົບນັ້ນຖືឲ្យມະນຸດນັ້ນຄາຍទៅຊິມຊິມໃຫ້ມັນກ້າໄດ້ຖັກໃບບັດນີ້ໃຫ້ປະການາຄືງຮ່ວມຈັ່ງມາມດອງມດອງຈິດຈິດຈິດໃຄຈິອີ່ໃຄຄືກິດກວດກາຍໃຈມາຈັ່ງກິດກວດກາຍອາດເດັ່ງຕັ້ງໃຫ້ເລີຍປອບມາຢູ່ໃຫ້ອ້າຍກໍາຕາຍມາໄດ້ຈັ່ງອັນນີ້ຊິອາຣັມຂອງແນ່ເດັກຮຽນຕຶກໃຫ້ຈິດກວດຕຶກໃນຂອງຄືນນັ້ນເດັ່ງຈັ່ງຈື່ງຄາກວດຕຶກໃນເດ
ដែលបានបង្ហាញថាការយំសោករបស់ទស្សនិកជនគឺជាមនុស្សសញ្ជាតនាធម្មជាតិរបស់មនុស្សនៅពេលដែលជួបប្រទះសេចក្តីនិរិះប្រត់ប្រាសនេះតែប៉ុណ្ណោះ ខ្ញុំអត់ឆ្លងកាត់របបខ្មែរក្រហមទេមិនតែឆ្លងកាត់រដងភ្លើងសង្គ្រាមទូទាំងប៉ែទាំងអស់នោះវាគឺជាមនុស្សចេតនាធម្មជាតិរបស់មនុស្សទោះបីជាមនុស្សកើតមុនកើតក្រោយជាខ្មែរជាបារាំងអាមេរិកជាអីក៏ដោយក៏តែរឿងនៃវាប្រត់ប្រាស់គបសត់អត់ឃ្លានតស៊ូវិជ្ជាមានវាប៉ះពាល់ដល់អារម្មណ៍មនុស្សរបស់គ្នាទៅតែថាតតជាងនៅក្នុងសម័យហ្នឹងតែថាតតជាងខ្មែរទេអាហ្នឹងវាមនុស្សចេតនាធម្មជាតិរបស់មនុស្សជាតិអញ្
ដែលថាការសម័យខ្មែរក្រហមគឺគេធ្វើគ្រប់បែបយ៉ាងដើម្បីចង់រស់រានមានជីវិតសូម្បីតែត្រូវលួចក៏ត្រូវអន់ទៀនទោសសម្លាប់អីផ្សេងៗក៏ត្រូវតែធ្វើដែរដើម្បីតែរួចផុតពីរបបហ្នឹងអញ្ចឹងមានអារម្មណ៍ថាវាបង្រៀនខ្ញុំឲ្យស្រឡាញ់ជីវិតជាងហ្នឹង
កើតក្នុងឆ្នាំ1986ក្រោយសម័យខ្មែរក្រហមកញ្ញានាងសវតនាហាក់ឌីជីណានាជាអ្នកប្រឹក្សាយោបល់យុវជនជឿជាក់ថាការជំនាញមនុស្សនិងសម្លាប់មនុស្សជាច្រើននៅក្នុងរបបខ្មែរក្រហមគឺមានពិតមែននាក់ប្រឹក្សាយោបល់រូបនេះបន្ថែមថាគម្លាតរវាងយុវជនជំនាន់ថ្មីនិងមនុស្សជំនាន់ចាស់គឺដោយសារខ្វះការស្វែងយល់ពីគ្នាទៅវិញទៅមក ខ្ញុំសូមជម្រាបជូនឲ្យអ្នកមកសម្ដែងខ្ញុំឆ្លងកាត់ចឹងគឺក្នុងករណីខ្ញុំវាអត់មានគម្លាតច្រើនណាខ្ញុំយល់ច្រើនតែថាខ្ញុំរៀននឹងស្វែងយល់ក៏ប៉ុន្តែខ្ញុំជឿថាសម្រាប់យុវវ័យក្មេងៗជំនាន់ក្រោយនិងជំនាន់ហ្នឹងទៀតចង់និយាយថាអ្នកថាឆៃជាងអីខ្ញុំក៏ថាគាត់គ្រាន់តែដឹងថាមានការឡើងតែគាត់អត់យល់ស៊ីជម្រៅថាវាមានមួយទេអញ្ចឹងគាត់អត់យល់អំពីថាប្រព័ន្ធដែរគាត់ឆ្លងកាត់អីខ្
ជាបានអញ្ចឹងគាត់ត្រូវរងមួយកូនមែនទែនស្ទើរតែគាត់ញាក់កូនដែលកើតជំនាន់ក្រោយអាចយល់អំពីជីវិតរបស់ពុកម្ដាយគាត់ថាគាត់នៅក្មេងឲ្យយល់ថាវាជាការជាតិសង្កត់បាត់សិទ្ធិសេរីភាពរបស់ពុកម្ដាយហើយនឹងជារឿយៗធ្វើឲ្យមានទំនាស់រវាងកូនហើយនិងឪពុកម្ដាយហើយប្រសិនតែយល់ថាឪពុកម្ដាយខ្លួនឯងហត់យល់អ្វីទៅខ្លួនឯងចង់បានបាទ អញ្ចឹងមកឯកសារកម្ពុជាបានដឹងថាយ៉ាងហោចណាស់ពលរដ្ឋប្រមាណ25%អាចមានបញ្ហាពិបាកផ្លូវចិត្តដោយសាររបបខ្មែរក្រហមអញ្ចឹងមកឯកសារកម្ពុជាដែលធ្វើការលើបញ្ហានេះដែរជាទូទៅយើងអាចសម្គាល់បាននៅពេលដែលយើងធ្វើបទសម្ភាសជាមួយគាត់នៅពេលដែលគាត់ឆាប់ញយនៅពេលដែលគាត់ឃើញមិនលក់ហើយជាទូទៅគឺយើងបានផ្ដល់ជាយោបល់ឲ្យគាត់ទៅកាន់មន្ទីរសុខភាពផ្នែកផ្លូវចិត្តនៅក្បែរគុំឬក៏សួរស្តីដោយការជូនអង្គ
ក្នុងការអប់រំនឹងមានការមរៀនទូទាំងប្រទេសគឺព្រោះសាស្ត្រសាស្ត្រគឺជាឱសថព្យាបាលតែម្ដងហើយកាលណាយើងមរៀនសាស្ត្រសាស្ត្រដែលជាកូនចិត្តចៅអំពីប្រវត្តិសាស្ត្រនេះហើយអ្នកលក្ខណៈជាវិទ្យាសាស្ត្រហើយអាចយកទៅនិយាយរីរាល់ប្រាប់ជាមួយពុំដែរព្រោះជាវិទ្យាបាលមួយដែរព្រោះយើងមើលអំពីវិធានការក្នុងការដោះស្រាយបញ្ហានេះគឺបានឈានមួយចំនួនធំតាមរយៈការអប់រំមួយដែរបាទ អ្នកស្រីជីវនាតអ្នកវិភាគសង្គមបានចែករំលែកបទពិសោធន៍បន្ថែមថាការពិចារណាអំពីធម៌អាតាមបែបព្រះពុទ្ធសាសនាក៏អាចព្យាបាលជំងឺផ្លូវចិត្តខ្លោចផ្សាបន្សល់ពីរបបខ្មែរក្រហមដែរ ពុទ្ធសាសនាខ្ញុំធ្លាប់ដឹងធ្លាប់ឮតាំងពីតូចចូលឆ្នាំតាំងដឹងអីមិនទាន់ចិត្តគិតអីយើងតាំងទៅលឺអនិច្ចាវតសង្ខារានឹងរឿងមួយដែលយើងថាមានរូបមានទុកមិនទៀងទេអនិច្ចារូបតាំងទុក្ខអនត្តាហើយដល់អញ្ចឹងទៅដូចខ្ញុំរៀងសូត្រថាស្អីនឹងកើតឡើងនៅសម័យថ្មីក្រហមក្តីក្រោយថ្មីក្រហមក្តីគឺថាត្រូវទៅតាមច្បាប់ធម្មជាតិដែលមានចែងនៅក្នុងពុទ្ធសាសនានឹង លោកពួយគៀអ្នកឆ្លើយឆ្លងសារព័ត៌មានអន្តរជាតិជប៉ុនឃ្យូដូប្រចាំនៅកម្ពុជាយល់ថាវិធីសាស្ត្រព្យាបាលជនរងគ្រោះដែលដិតអារម្មណ៍ភ័យខ្លាចនិងរបបកាប់សម្លាប់គួរតែអាស្រ័យទៅលើស្ថានភាពផ្ទាល់របស់បុគ្គលម្នាក់ៗ រ៉ាតរ៉ាភាសាចែកទៅនេះគេហៅត្រូម៉ាមានន័យថាជំងឺដែលជាប់ទឹកនៃអារម្មណ៍ហ្នឹងអញ្ចឹងវាច្រើនហើយការតាមការសិក្សារបស់អង្គការមួយចំនួនគឺថាខ្មែរយើងនេះឆ្លងកាត់ត្រូម៉ាហ្នឹងច្រើនហើយអញ្ចឹងគេអាចចែកជាទីនេះខ្លះគេថាដើម្បីបំផុតតែមានបានតទៅនាំគ្នាយើងមកតែនាំគ្នាមើលតទៅនាំគ្នាថាឬមួយក៏ប្រកាសជាតឡាការដូចកន្លងមកអញ្ចឹងដូចជាតឡាក្តីខ្មែរក្រហមហ្នឹងការកាត់ក្តីទាំងអស់ធ្វើឲ្យអាច
ียถ้าเรื่องอะไรจะการฉันวิ่งอะไรถึงเรื่องประตูประตูยามนาจะน้อยยืนนี่ก็มีช่วงมันจังแต่ปีนิมิตามเนี่ยแต่จังดังเรื่องราวจะการหลังในช่วงสมัยนั้นกูแต่ตัวใครก็จังนักวิ่งกูแต่ตัวได้การวิธีนี้สหการอภิธรรมดอยสินเวียนยูจึกรมหุ่นปรักมกกาแฟปีไปเล่นหนึ่งมณฑลคิรีได้มีแต่มุ่งกุศลในกัมพูชีสกาวิชไลไอเกตินในกัมพูชี CUS ศึกษาดับใบบกเล็กและขณะสมบัติละอ้อประเพยศึกษาใน CUS กาแฟฟูนอนสัญญาเม็ดได้กาแฟทอมจิตซับช่วยฉงานผลัดได้กรมยูจุนยูเวนารีขมายมาสินตึกดาวมารีไนส์ชีผลัดผลลำดับถนัดเล็กมุ้ยระบบปฏิจจปนมีนครุประเพณตามดำเนินการระบบโลกเนี่ยเทศนาพฤติกากัมพูชี
នៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីការពិធីសុខសប្តាហ៍មុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចថានឹងមិនស្ថាបនាទំនប់វារីអគ្គិសនីនៅតំបន់អរ៉ែងទេដោយបង្វែរតំបន់ធនធានធម្មជាតិនេះទៅជាតំបន់អេកូទេសចរវិញអ្នកតស៊ូមតិពាក់ព័ន្ធទៅនឹងតំបន់អរ៉ែងបានសម្ដែងក្តីអបអរចំពោះការសម្រេចនេះជាការសម្រេចដែលពួកគេយល់ថាអាចរក្សាធនធានធម្មជាតិនៅតំបន់អរ៉ែងបានតើការបង្កើតតំបន់អេកូទេសចរអាចរួមចំណែកថែរក
ដែលមានរីប៉ៃនៅទូទាំងប្រទេសនិងដែលមិនទាន់មានសន្ទុះខ្លាំងខ្លាទេបើធៀបទៅនឹងវិស័យទេសចរវប្បធម៌និងឆ្នេរសមុទ្រជាតំបន់បណ្ដុំនៃសេដ្ឋកិច្ចនយោបាយនិងរមណីយដ្ឋានវប្បធម៌ដ៏សម្បូរបែបរបស់កម្ពុជាសក្តានុពលវិស័យទេសចរនៅកម្ពុជាមិនមែនមានត្រឹមតែប៉ុណ្្នឹងទេក៏មានផងដែរតំបន់អេកូទេសចររីទេសចរធម្មជាតិដែលមានរីប៉ៃនៅទូទាំងប្រទេសនិងដែលមិនទាន់មានសន្ទុះខ្លាំងខ្លាទេបើធៀបទៅនឹងវិស័
ចំនួន 50 ក្រឡែកនៅទូទាំងប្រទេសអេកូទេសចរគឺជាការធ្វើដំណើរកំសាន្តនៅតាមតំបន់ធម្មជាតិដែលសម្បូរទៅដោយប្រព័ន្ធអេកូឡូស៊ីដើម្បីរួមចំណែកថែរក្សាប្រព័ន្ធអេកូឡូស៊ីនៅក្នុងសកម្មភាពទេសចររបៀបនេះប្រជាពលរដ្ឋនៅតាមសហគមន៍មូលដ្ឋានបានទទួលចំណូលតាមរយៈការទទួលភ្ញៀវទេសចរឲ្យស្នាក់នៅជាមួយចំអិនម្ហូបអាហារឲ្យមានទេសចរទទួលទាន នឹងជួនភ្ញៀវទស្សនាធម្មជាតិជាដើមបច្ចុប្បន្ននេះបើតាមក្រសួងទេសចរសក្តានុពលនៃតំបន់អេកូទេសចររបស់កម្ពុជាជាអាចប្រៃភ្នំប្រៃព្រឹក្សាទឹកជ្រោះធម្មជាតិសត្វព្រៃព្រមទាំងជីវៈចម្រុះច្រើនសន្ធឹកសន្ធាប់មាននៅខេត្តចំនួន 4ក្នុងភាគឦសានខេត្តចំនួន 4នៅតំបន់មាត់សមុទ្រនិងខេត្តចំនួន 6ផ្សេងទៀតនៅជុំវិញបឹងទន្លេសាបក៏ប៉ុន្តែតំបន់អេកូទេសចរដ៏សម្បូរបែបអស់ទាំងនេះ មានតិចតួចណាស់ដែលត្រូវបានផ្សព្វផ្សាយនិងរៀបចំឲ្យបានស្រួលបួលតំបន់មួយចំនួនធំទៀតនៅមិនទាន់មានលក្ខណៈជាកន្លែងទេសចរនៅឡើយហើយក៏មិនសូវមានដែរអ្នកទេសចរដែលស្គាល់និងបានទៅកំសាន្តដល់ទីនោះ ការរៀបចំនិងផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីតំបន់អេកូទេសចរមិនត្រឹមតែអាចបង្កើតឱកាសការងារនិងប្រាក់ចំណូលជូនប្រជាពលរដ្ឋនៅតាមមូលដ្ឋានប៉ុណ្ណោះទេវាក៏អាចរួមចំណែកជួយថែរក្សាធនធានធម្មជាតិបានប្រកបដោយប្រសិទ្ធភាពផងដែរប្រជាពលរដ្ឋនៅតាមមូលដ្ឋានដែលបានទទួលចំណូលពីសកម្មភាពទេសចរជាទូទៅលែងធ្វើចំណាកស្រុកហើយបញ្ឈប់រាល់ទង្វើបំផ្លាញធនធានធម្មជាតិដូចជាការកាប់ទន្ទ្រានព្រៃ និងសំឡាប់សត្វព្រៃជាដើមដើម្បីទុកសម្រាប់ទេសចរកំសាន្តអ្នកជំនាញផ្នែកធនធានធម្មជាតិនិងទេសចរបានពន្យល់បន្ថែមថាការទេសចរកំសាន្តនៅតំបន់អេកូទេសចរធ្វើឲ្យអ្នកទេសចរយល់ដឹងនិងគោរពដល់តម្លៃដល់ធនធានធម្មជាតិហើយផ្ដើមចេញពីការគោរពនេះអ្នកទាំងនោះនឹងចូលរួមចំណែកការពារធនធានធម្មជាតិដោយចិត្តឯងមិនចាំបាច់មានការអំពាវនាវឬជំរុញពីអ្នកណាឡើយជាការពិត ការរៀបចំនិងផ្សព្វផ្សាយអំពីតំបន់អេកូទេសចរតាមយ៉ាងមិនអាចការពារធនធានធម្មជាតិបានទាំងស្រុងទេការការពារធនធានធម្មជាតិគឺជាការងារដ៏ធំធេងនិងស្មុគស្មាញដែលត្រូវការការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ទាំងរាជរដ្ឋាភិបាលទាំងសង្គមស៊ីវិលនិងប្រជាពលរដ្ឋប៉ុន្តែយ៉ាងហោចណាស់នៅពេលបានទៅដល់និងស្គាល់តំបន់អេកូទេសចរដ៏សម្បូរបែបរបស់កម្ពុជាឆន្ទៈរបស់អ្នកទេសចរក្នុងការការពារធនធានធម្មជាតិនិងកាន់តែពុះកញ្ជ្រ
វត្តមានរបស់មន្ត្រីកម្ពុជាអាមេរិកចំនួន3រូបកាលពីសប្តាហ៍មុននៅតំបន់អឺរ៉ុបត្រូវបានគេប្រសិទ្ធនាមឲ្យថាជាសប្តាហ៍អាមេរិកអឺរ៉ុបអនុប្រធាននៃថ្នាក់ដឹកនាំអាមេរិករដ្ឋមន្ត្រីការបរទេសនិងរដ្ឋមន្ត្រីការពារជាតិអាមេរិកស្ថាប័នបង្ហាញវត្តមាននៅក្នុងជំនួបកម្ពុជាបីដាច់ដោយឡែកពីគ្នាឆ្លើយតបទៅនឹងការទន្ទឹងរង់ចាំពីសំណាក់ដៃគូអឺរ៉ុបមន្ត្រីចំពោះអាមេរិកទាំង3រូបបានធានាប្រាប់ដ
ពីព្រោះគេនៅតែមិនទាន់ដឹងអំពីជំហរផ្ទាល់ខ្លួនរបស់លោកប្រធាននាយដ្ឋមន្ត្រីដូណាល់ត្រាំដែលញឹកញយតែងតែនិយាយផ្ទុយស្រឡះពីមន្ត្រីរបស់ខ្លួនតើតានេះសូមស្ដាប់ការអត្ថាធិប្បាយរបស់បូលីនដាវីតចំពោះមុខរដ្ឋាភិបាលកាត់កន្លងមករបស់លោកប្រធានាធិបតីដូណាល់ត្រាំតែតែនិយាយត្រឡប់ទៅលើមិនអាចទុកចិត្តបានលោកមៃផែនអនុប្រធានអាមេរិកលោករិចធីលីសិនរដ្ឋមន្ត្រីការបរទេសនិងលោកជេមម៉ាធីសរដ្ឋមន្ត្រីការ
ទាំងបីរូបខិតខំប្រឹងប្រែងបញ្ជាក់ថាសរ៉ាមិចនៅតែដៃគូរបស់រដ្ឋបាលដែរសម្ដីនេះមើលទៅហាក់មានខ្លឹមសារស៊ីជម្រៅខ្លាំងក៏ប៉ុន្តែបើយើងសាកល្បងផលិតមើលសំណុំរឿងអន្តរជាតិម្ដងមួយម្ដងមួយយើងនឹងឃើញថាភាពស្ពេចស្ពិលនៅតែមានជុំវិញគោលនយោបាយការបរទេសរបស់រដ្ឋាភិបាលបែបថ្មីទីមួយគឺសំណុំរឿងអូតង់រយៈតាកន្លងមកលោកប្រធានាធិបតីដូណាល់ត្រាំតែងថ្លែងថាអង្គការសហប្រជាការអាត្លង់ទិកខាងជើងហៅកាត
បានធានាប្រាប់អឺរ៉ុបថាចំណងសម្បត្តិរវាងអាមេរិកនិងអឺរ៉ុបគឺគ្មានអ្វីអាចបកបំបែកបានទេអាមេរិកនៅតែជាមិត្តនិងបន្តដើរតួនាទីក្នុងការការពារសន្តិសុខក្នុងក្របខ័ណ្ឌអង្គការអូតង់ដដែលប៉ុន្តែសុខុមភិតថាសម្បត្តិនេះមានជាប់លក្ខខណ្ឌគឺអឺរ៉ុបត្រូវបង្កើនការចំណាយបន្ថែមទៀតដើម្បីបរិច្ចាគប្រាក់ដល់ដំណើរការអង្គការអូតង់លោកក៏ចេះមាធីសរដ្ឋមន្ត្រីការបរទេសអាមេរិកបានគម្រាមថាសារ៉ាមរិកអាចនឹងបន្ថយ
ប្រទេសអឺរ៉ុបដែលជាសមាជិកអង្គការអូតង់ហាក់មិនប្រឆាំងជំទាស់នឹងការបង្កើនការចំណាយរបស់ខ្លួនឡើយប៉ុន្តែប្រទេសទាំងនោះក៏បានបញ្ជាក់ប្រាប់សហរដ្ឋអាមេរិកផងដែរថាការបង្កើនចំណាយយោធាមិនមែនជាដំណោះស្រាយតែមួយប៉ុណ្ណោះទេការផ្តល់ជំនួយផ្នែកអភិវឌ្ឍន៍ដល់ប្រទេសក្រីក្រនិងការទទួលយកជនភៀសខ្លួនក៏ចាំបាច់ផងដែរប្រធានការទាំងពីរនេះត្រូវការចំណាយថវិកាច្រើនហើយវាក៏ចាំបាច់ផងដែរក្នុងការរក្សាស្ថិរភា
ត្រូវបានបញ្ជាឲ្យចូលរួមក្នុងការប្រឆាំងបានលៀនលែងពីតំណែងសម្រាប់សម្ព័ន្ធមិត្តអឺរ៉ុបសំណុំរឿងអ៊ុយក្រែនគឺជារឿងសំខាន់បំផុតពីព្រោះអឺរ៉ុបតែងពេលខ្លាចចំពោះនយោបាយវៀតណាមរបស់រុស្ស៊ីក្នុងបរិបទនេះលោកអនុប្រធានាធិបតីមៃផេនសបានអំពាវនាវឲ្យរុស្ស៊ីប្រកិច្ចប្រព្រឹត្តសន្តិភាពទីក្រុងមីនស្ហើយលោកសង្ឃឹមថានឹងអាចស្វែងរកចំណុចរួមគ្នាមួយជាមួយប្រទេសរុស្ស៊ី ប្រតិកម្មលោកម៉ៃផែនទាំងលោករិចថេលីសិនរដ្ឋមន្ត្រីការបរទេសអាមេរិកហាក់បង្ហាញភាពប្រកបប្រជាឡើយក្នុងសំណុំរឿងនេះព្រោះពួកគាត់បានបញ្ជាអំពីផែនការដើម្បីជិះទៅរកដំណោះស្រាយក្នុងសំណុំរឿងអ៊ុយក្រែនដដែលលោកហ្វ្រង់អ៊ុកសូឡាវ៉ាន់ដែលឡាយិនរដ្ឋមន្ត្រីការពារជាតិអាល្លឺម៉ង់បានអំពាវនាវឲ្យសារ៉ាមរិចកុំធ្វើអ្វីមួយជាលក្ខណៈទ្វេភាគីជាមួយរុស្ស៊ីដោយរំលងក្បាលអឺរ៉ុបដែលជាដៃគូលោកសា
ដែលបានចាក់រុស្ស៊ីយូអង្វៃមកហើយទី3គឺសំណុំរឿងសហភាពអឺរ៉ុបនិងប្រេក្ស៊ីតប្រឡងមកលោកចាត់រៃដូណាល់ត្រាំតែងធ្វើឲ្យបណ្ដាប្រទេសសមាជិកសហភាពអឺរ៉ុបភ័យបើភ័យបើត្រង់សេចក្តីថ្លែងការណ៍របស់គាត់អបអសាទរចំពោះសំណុំរឿងប្រេក្ស៊ីតគឺការដកខ្លួនរបស់ប្រទេសអង់គ្លេសចេញពីសហភាពអឺរ៉ុបហើយសម្ដីរបស់លោកត្រាំទំនងបង្ហាញអំពីអំណងរបស់គាត់ចង់ឃើញសហភាពអឺរ៉ុបបែកបាក់ជាជំរឿនជំរាបក្
ដែលបានបញ្ជាក់ថាលោកត្រូវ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 ប
ដែលលោកដូណាល់ត្រាំបានជាសម្ដីចំនួនចោលវិញតាមរយៈការធ្វើជុះធ្វើព្រៀងបញ្ចេញមតិលើបណ្ដាញសង្គមឆ្វេរ៉ាជុំវិញចំណុចនេះលោកចនម៉ាខេនសមាជិកប្រសិទ្ធភាពគណៈបកសាធារណរដ្ឋបានថ្លែងថាវិជាការលំបាកក្នុងការយល់ចិត្តលោកត្រាំពេលខ្លះលោកត្រាំនិយាយមិនដឹងអញ្ចឹងមិនដឹងអញ្ចឹងជួននិយាយចន់កែងចន់ឯទៀតផងយល់អូគេគូតែប្រយ័ត្នចំពោះអ្វីដែលលោកត្រាំនឹងត្រូវធ្វើជាប្រយ័ត្នចំពោះសម្ដីរបស់គាត់ ទស្សនៈសារព័ត៌មានតើកាសែតនៅថ្ងៃនេះចាប់អារម្មណ៍លើប្រធានបទសំខាន់អ្វីខ្លះសូមអញ្ជើញស្ដាប់ការអត្ថាធិប្បាយរបស់វ៉ាន់សុគន្ធាតំពោមុខរបស់កាសែតខ្មែរ Times នៅថ្ងៃនេះបានរំលេចនូវរូបភាពមួយសន្លឹកធំដែលស្មើនឹងពាក់កណ្ដាលទំព័រតែម្ដងអំពីអ្នកនាងអេនជេលីណាជូលីកំពុងប្រតិបត្តិគោរពព្រះមហាក្សត្រកម្ពុជានិងសម្ដេចម៉ែនៅក្នុងពិធីបើកសម្ពោធខ្សែភាពយន្តរឿងមុនដំបូងខ្មែរក្រហមសម្រាប់បារបស់
xuân đôi chỉ chân dịch khmai đầu tây tiệt tỷ bọn tai ba bằng hai nơi từng mục nhiều nhóm hỏi co từ thuộc ban nơi tức bè phe nhiều nhóm top giang rẽ tẹp pi bè hạc sẵn nướng sầm nạch mẹ bình đài cầu pi bằng hai ở rục hiểm đi các sách khmai times mình ban sơ xe lùm ớt ở bản to chung vinh ở đường đi nội tỷ trong nay cả sách Cambodia Daily Vinh có bàn bằng hai rục hiểm sơ điện khnhiệt đi đá nơi tập bóng mốc rồi bọc luôn tại miền tổng hôm tôi chiến cả sách khmai times រូបភាពនេះបង្ហាញកាយវិការអ្នកនាងអេនជេលីណាជូលីក្រុងដោយអឺរ៉ុបពកក្រហមកំពុងបង្ហាញភាពរយៈតៈជាមួយសម្តេចម៉ែដោយបានចាប់ដៃគ្នាយ៉ាងស្និទ្ធស្នាលក្រោមការទះដៃពីសម្តេចនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាខុសពីខ្មែរ សម្រាប់កាសែតខេមបូឌៀដេលីក្រៅពីរឿងនេះកាសែតក៏បានឲ្យតម្លៃលើរឿងការប្រជុំសភាអំពីសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅប្រឹងនេះនៅលើកំពង់មុខរបស់គេផងដែរខេមបូឌៀដេលីបានដាក់ចំណងជើងរឿងនេះថាបកប្រឆាំងនឹងធ្វើពហិការការបោះឆ្នោតផ្ដល់អំណាចថ្មីដើម្បីរំលាយបកប្រជែង សម្រាប់កម្ពុជាដេលីរឿងនេះមិនមែនជារឿងដ៏ធំបំផុតរបស់គេនោះទេនៅថ្ងៃនេះក៏ប៉ុន្តែវាគឺជារឿងធំបំផុតវិញរបស់កាសែតខ្មែរថែមស៍ខ្មែរថែមស៍បានឡើងចំណងជើងរឿងនេះជាពីជួរធំតូចលើតំពុំមុខថាបកប្រឆាំងធ្វើពហិការមិនចូលរួមប្រជុំសភាលើសេចក្តីស្នើច្បាប់ស្តីពីគណបកនយោបាយរឿងនេះសម្រាប់កាសែតភ្នំពេញ កាសែតភ្នំពេញប៉ខ្មែរថែមនិងខេមបូឌៀដេលីសតែមិនមានរូបភាពណាមួយដើម្បីយកមកលម្អអត្ថបទរបស់ខ្លួននោះឡើយកាសែតភ្នំពេញប៉បានសរសេរថាដំណាងរាជគណៈបកប្រឆាំងបានសម្រេចធ្វើពហិការសម័យប្រជុំសភានៅថ្ងៃនេះខណៈដែលតំណាងរាជគណៈបកកណ្ដាលនិងបោះឆ្នោតអនុម័តលើការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលមានភាពជំរុងចម្រាស់បើទោះបីជាច្បាប់នេះត្រូវបានមជ្ឈដ្ឋានមួយចំនួនយល់ថាបង្កើតឡើងដើម្បីរំលាយគណៈបកសង្គ
ដែលកាសែតនេះចាប់បារម្ភខ្លាំងណាស់ដែរនៅថ្ងៃនេះគឺសកម្មជនស៊ីអិនអភីភីខ្លួនទៅក្រៅប្រទេសក្រោយពីតុលាការក៏ឲ្យចូលបំភ្លឺកាសែតបានរាយការណ៍ថាសកម្មជនគណបក្សសង្គ្រោះជាតិម្នាក់បានគេចខ្លួនចេញពីប្រទេសកម្ពុជាកាលពីសប្តាហ៍មុនបន្ទាប់ពីមានដីកាក៏ឲ្យចូលខ្លួនមកកាន់តុលាការក្រុងភ្នំពេញដើម្បីបំភ្លឺពាក់ព័ន្ធអំពីបទចោទញុះញង់ឲ្យមានការរើសអើងការពីឆ្នាំ2013និងបានរិះគន់រដ្ឋាភិបាលកម្ពុ
ជាការបំផិតបំភ័យក្នុងការសម្ដែងមតិនៃចិត្តកម្មឆ្នោតបើតាមភ្នំពេញប៉សកម្មជនរូបនោះមានឈ្មោះថាអូនវណ្ណសាអាយុ 25ឆ្នាំហើយបានចាក់ចេញពីកម្ពុជាកាលពីថ្ងៃទី 16 ខែកុម្ភៈកន្លងទៅកាសែតខេមបូឌៀដេលីមិនបានចាប់អារម្មណ៍រឿងនេះទេក៏ប៉ុន្តែបានងាកទៅបន្តចាប់អារម្មណ៍លើរឿងលោកកឹមសុខជាប់ពន្ធនាគារដោយសារការថាធិប្បាយអំពីលោកកែមលី កាសែតបានអត្ថាធិប្បាយថាប៉ុន្មានថ្ងៃបន្ទាប់ពីលោកនាយកប្រធានហ៊ុនសែនបានគម្រាមចាប់លោកកឹមសុខអ្នកអត្ថាធិប្បាយនយោបាយដាក់ពន្ធនាគារពីបទចោទប្រកាន់គណបកកម្មាធិការបានសម្លាប់លោកកែមលីអ្នករិះគន់រដ្ឋាភិបាលនោះលោកត្រូវបានចាប់ដាក់ពន្ធនាគារកាលពីថ្ងៃសុក្រពីបទញុះញង់និងបុរាហាគេរឿងនេះគ្មានទេនៅលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះគឺមានតែរឿងអេស៊ីលីដាចំណាយយ៉ាងហោចបីក្បៀបបួនល
ในการสนามจำลองจึงกระแสบ้านบางไฮโลโก้ทุ่มไม่ระบบธนิกีเอซิลิดาได้เติร์ดเตอร์บ้านประตูทุ่มไม่ในการย้ายตามเพลย์แพร์มรีวง กษัตริย์บ้านเสด็จทาทุนิกีเอซิลิดาดังตรงจำนายอย่างหอยน่าใบเบี้ยบุญเลียนดอลลาร์บริกโนริยาเป้ใบสัปดาห์ขมุกโครงการปลาโปรนิมัสสัญญาเป็นกิจกรรมอรบกลุ่นดังใบชลอยตอบตามการดำเนินปีรัฐบาลกัมพูชีนี่เป็นตามการปันสมานเจ็บปัทมปีประเทศทุนิกีนี้กาปีถึงเดือน ยังมาจับเนื้อตีจากสนาซาปอร์เมียนเนื้อไงนี้โดยกษัตริย์อาจจะไม่กำจีเว็บไซต์กษัตริย์นี้บานจับอารมณ์เลือเรื่องปัญหาปรุงแรงกำจีได้ตู้จิมเมียนกาบันไทม์กำลังส่องคางวิทย์กิจการพรจะร้องพีพีกีไลน์ในกำจีบันต่อสั่งซ่องเพลินบันดาสำหรับสมรู้บันดาลกษัตริย์บันอริกาธาเนี่ยน้องเพื่อติสติกาคณะรัฐมนตรีกำจีโลกภัยสิบพันบันเมียประสาทาปัญหาปรุงแรงกำจีหนึ่งล้านมันเหม็นเจือเรื่องโปรยโชมุกดักนิติคือจิกาพรจะร้องลูกบัญชาธาเนื้อเป็นนิพิกีแต่งปีกำปุ
ដែលបានចូលរួមក្នុងកម្មវិធីនេះសូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនៅពេលបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណរូសារដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់នឹងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា